យើងមកស្គាល់ពីប្រវត្តិគ្រូបង្វឹកបាល់ទះកម្ពុជាគឺលោកលីជុនគ្រូបង្វឹកស្រស់សង្ហាបាល់ទាត់កម្ពុជាលោកលីជុនបានបង្កើតប្រវត្តិសាស្ត្រផ្ទួនគ្នាពីរលើកចុងក្រោយសម្រាប់ព្រឹត្តិការណ៍ស៊ីហ្គេមលោកលីជុនដែលជាជនជាតិចិនត្រូវបានសហព័ន្ធបាល់ទះកម្ពុជាតែងតាំងលោកជាគ្រូបង្គោលចាប់ពីថ្ងៃទី3ខែឧសភាឆ្នាំ2021មកហើយពីឆ្នាំកន្លងមកនេះគ្រូបង្វឹកសញ្ជាតិចិនរូបនេះបានដឹកនាំជោគជ័យមែនទែនសម្រាប់ការប្រកួតមិត្តភាពថ្នាក់ជាតិក៏ដូចជាអន្តរជាតិក៏ដូចជាការប្រកួតផ្លូវការផងដែរជាពិសេសគឺការប្រកួតស៊ីហ្គេមលើកទី31នៅវៀតណាមនោះដោយលោកបានរួមចំណែកជួយឲ្យក្រុមបាល់ទះកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ3មេដាយសំរិទ្ធជាប្រវត្តិសាស្ត្រដំបូងរបស់កម្ពុជាខណៈដែលការប្រកួតនាពេលកន្លងមកកម្ពុជាបានត្រឹមតែធ្លាក់ក្នុងវគ្គចែកពូតែប៉ុណ្ណោះឆ្នាំ2023នេះកម្ពុជាធ្វើជាម្ចាស់ផ្ទះស៊ីហ្គេមលើកទី32របស់ខ្លួនហើយកម្ពុជាទទួលបានមេដាយប្រាក់ដែលឡើងដល់វគ្គផ្ដាច់ព្រ័ត្រជាលើកដំបូងក្នុងប្រវត្តិសាស្ត្របាល់ទះកម្ពុជាផងដែរពីលើកចុងក្រោយការប្រកួតស៊ីហ្គេមគឺកម្ពុជាធ្វើបានល្អមែនទែនបើទោះបីជាមិនបានមេដាយមាសក៏ដោយតែប្រវត្តិសាស្ត្រទួនត្រូវបានបំបែកគូរំលឹកផងដែរថានៅឆ្នាំ2019មុនគាត់ចូលកាន់នោះកម្ពុជាបានត្រឹមធ្លាក់ក្នុងវគ្គចែកពូសម្រាប់ស៊ីហ្គេមនៅហ្វីលីពីន2017ស៊ីហ្គេមនៅម៉ាឡេស៊ីធ្លាក់ក្នុងវគ្គចែកពូល2015នៅសិង្ហបុរីក៏ធ្លាក់ក្នុងវគ្គចែកពូល2013នៅមីយ៉ាន់ម៉ានិង2011នៅឥណ្ឌូនេស៊ីសុទ្ធតែធ្លាក់ក្នុងវគ្គចែកពូលទាំងអស់សម្រាប់2023នេះសន្ធឹកអ្នកគាំទ្រកាន់តែច្រើនកុះកោហើយការប្រកួតប្រជែងគឺកាន់តែជក់ចិត្តសម្រាប់កីឡាករបាល់ទះកម្ពុជាយើងក្រោមការដឹកនាំរបស់គ្រូបង្វឹកជាតិចិនលោកលីជុនតើមានពាក្យអ្វីដែលជាកម្លាំងចិត្តប្រកាន់គ្រូបង្វឹករូបនេះសម្រាប់ការដឹកនាំក្រុមជម្រើសជាតិកម្ពុជាបន្តទៀត